សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Job Cambodia ក្នុងវីដេអូនេះខ្ញុំនឹងលើកយកទម្រង់ CV ថ្មីមួយទៀតដើម្បីជួយឲ្យទាំងអស់គ្នាចេះសរសេរ CV បានត្រឹមត្រូវមានភាពទាក់ទាញនិង professional ដោយសារតែយើងដឹងហើយថាអ្នកជ្រើសរើសបុគ្គលិកនៅពេលដែលគេពិនិត្យ CV របស់យើងគេអត់មានពេលច្រើនទេជាទូទៅគេប្រើពេលប្រហែលជា5វិនាទីដើម្បីកលេចមើល CV របស់យើងបើមិនជាគេចាប់អារម្មណ៍គេនឹងអាន CV របស់យើងបន្តហើយដាក់យើងទៅវគ្គសម្ភាសន៍បើមិនជា CV របស់យើងវាស៊ីជាមួយនឹងតម្រូវការងាររបស់គេផ្ទុយទៅវិញបើមិនជាគេមិនចាប់អារម្មណ៍ទេយើងនឹងអាចបាត់បង់ឱកាសក្នុងការទទួលបានការសម្ភាសន៍ដូច្នេះហើយនៅពេលដែលយើងសរសេរ CV យើងត្រូវតែរៀបចំវាឲ្យបានល្អបញ្ចូលព័ត៌មានឲ្យបានពេញលេញមានភាពទាក់ទាញនិង professional ដោយសារ CV វាតំណាងឲ្យខ្លួនយើងអញ្ចឹងអ្នកជ្រើសរើសបុគ្គលិកគេអាចវាយតម្លៃលើប្រសិទ្ធភាពការងារលើអត្តចរិតរបស់យើងតាមរយៈ CV នឹងឯងអញ្ចឹងយើងត្រូវតែមានការប្រុងប្រយ័ត្នឲ្យធ្វើឲ្យបានល្អនៅពេលសរសេរ CV មុននឹងចូលទៅមើលរបៀបសរសេរ CV ជា detail ទាំងអស់គ្នាសូមជួយចុច subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតពី Job Cambodia បើសិនជាមានសំណួរសូមសរសេរនៅក្នុង comment យើងនឹងឆ្លើយគ្រប់សំណួរទាំងអស់នៅក្នុង comment របស់ YouTube ជាដំបូងយើងសូមមកចាប់អារម្មណ៍អំពីរូបរាងរបស់ CV បន្តិចសិនបាទអញ្ចឹងរូបរាងរបស់ CV គឺ CV នេះគេធ្វើតែមួយទំព័រទេក៏អាចដាក់ព័ត៌មានពេញលេញបានដែរអញ្ចឹងគេមានរូបថតបាទមានឈ្មោះពណ៌វាគឺគេប្រើពណ៌ green ពណ៌ Q ហើយនិងពណ៌រាង green ចាស់នេះបាទអញ្ចឹងយើងកុំប្រើពណ៌ច្រើនពេកយើងអាចប្រើមួយពណ៌ពីរពណ៌ឲ្យបានដែរហើយនៅក្នុង section មួយគឺគេមានជា icon តំណាងនេះដូចជាបៅមីគេដាក់រូបមនុស្សអញ្ចឹងមកហើយគេមានបន្ទាត់មួយគូសមកបាទ experience អញ្ចឹង icon វាគេប្រើជាកតាប U Valley យូរទៅធ្វើការអញ្ចឹងទៅបាទហើយបាទនៅក្នុង section មួយយើងធ្វើអញ្ចឹង education រូបទទួលសញ្ញាបត្រអញ្ចឹងមក training រូបអំពូលបាទហើយ computer រូប folder អញ្ចឹងមក professional skill រូប Valley អញ្ចឹងទៅហើយ language បាទហើយ interest រូបបេះដូង reference រូបមនុស្សអីចឹងមកណានេះគឺជាការច្នៃប្រឌិតដើម្បីឲ្យមើលទៅវាមានភាពទាក់ទាញដោយសារ icon វាជួយវាប្រសើរជាងយើងប្រើតែអក្សរសតវាអត់សូវចាប់អារម្មណ៍ទេឥឡូវយើងចូលទៅមើលរបៀបសរសេរ CV ជា detail ទីមួយយើងមានរូបថតអញ្ចឹងរូបថតសូមថតឲ្យ professional មានអាវធំមានអីហើយយើងអាចថតជាលក្ខណៈរៀង friendly មកហើយញឹមអីចឹងទៅជៀសវាងការប្រើរូបថតលក្ខណៈដូចបិទកាតទៅមើលទៅវាអត់សូវ friendly អត់សូវអីការមុនគេអាចប្រើនឹងច្រើនប៉ុន្តែឥឡូវគួរតែដូរមកបាទវាមើលទៅវាស្អាតហើយ friendly ហើយរូបថតហ្នឹងយើងអាចcropមូលចឹងមកហើយដាក់ border វាពណ៌រាងខៀវអីចឹងទៅដើម្បីឲ្យវាស៊ីជាមួយ background ខាងក្រោយនេះឈ្មោះអញ្ចឹងឈ្មោះយើងសរសេរពេញមក Mr. Recomis Mr. Recomis វាបង្ហាញពីភេទរបស់យើងហើយឈ្មោះពេញអញ្ចឹងតកោសេអក្សរធំមកដោយសារអ្នកខ្លះគាត់ចូលចិត្តសរសេរតកោនៅពីក្រោយអញ្ចឹងសេមុខក្រោយអត់បញ្ហាទេដាក់តាអក្សរធំមកគេដឹងហើយបាទហើយបន្ទាប់មកទៀតយើងមានព័ត៌មានតំណាក់តំណងនៅពីក្រោមយើងមានលេខទូរស័ព្ទអញ្ចឹងបើ2ខ្សែយើងដាក់2ខ្សែមកហើយ icon វាយើងប្រើទូរស័ព្ទទៅហើយ email icon យើងប្រើសូមសបត់អញ្ចឹងទៅហើយទីកន្លែងកំណើតកំពង់ចាមនេះទីកន្លែងកំណើតអញ្ចឹង icon វាយើងប្រើរូបផ្ទះអញ្ចឹងមកហើយ pin នេះគឺតំណាងឲ្យ current location នេះ pin នេះដូចជាសញ្ញា pass app ហ្នឹងបាទគឺ current location អញ្ចឹងយើងសរសេរ address យើងឲ្យពេញមានលេខផ្ទះមានលេខផ្លូវមានសង្កាត់ខណ្ឌបាទក្រុងនៅក្រោមព័ត៌មានទំនាក់ទំនងហើយនឹងរូបថតយើងមាន about me គឺជាការសរសេរ highlight អំពីខ្លួនយើងទូទៅគេអាចសរសេរពីអត្តចរិតរបស់គេហើយបទពិសោធន៍របស់គេឬក៏ការអប់រំហើយនឹងការងារដែលគេកំពុងតែចង់បានអញ្ចឹងយើងមើល highly motivated flexible and hardworking individual with 4 years of professional experience in admin HR from banking industry seeking supervisory role in challenging environment join strong team and build career in human resource eventual career goal is to become a fully qualified and expert in human resource field with the long-term aspiration of moving into business management role ជាមនុស្សមានការលើកទឹកចិត្ត flexible ហើយនឹងខំប្រឹងប្រែងធ្វើការហើយមានបទពិសោធន៍ចំនួន4ឆ្នាំទៅលើផ្នែក HR ហើយនិង admin មកពីស្ថាប័ន banking ស្ថាប័នធនាគារហើយកំពុងតែស្វែងរកតួនាទីជាអ្នកsupervisory អ្នកត្រួតត្រាអ្នកជា team leader អញ្ចឹងទៅដើម្បី challenge ខ្លួនគេនៅក្នុងបរិបទការងារមួយ
join team ដែលខ្លាំងដើម្បី build career របស់គេហ្នឹងឲ្យរីកចម្រើននៅក្នុងផ្នែកធនធានមនុស្សហើយគោលដៅចុងក្រោយរបស់គេដើម្បីក្លាយទៅជាអ្នក expert អ្នកជំនាញខាងផ្នែក HR ហើយនឹង admin ហ្នឹងជាមួយនឹង long term goal របស់គេនឹង move ឲ្យក្លាយខ្លួនគេនឹងទៅជាអ្នកគ្រប់គ្រង business បាទអញ្ចឹង about me គេសរសេរខ្លួនគេណាគេសរសេរអំពីអត្តចរិតរបស់គេថាគេខំប្រឹងធ្វើការអញ្ចឹងទៅហើយបទពិសោធន៍គេប្រហែលឆ្នាំបាទទៅលើផ្នែកអីហើយមកពីស្ថាប័នប្រភេទអីហើយប្រាប់គេទៀតថាគេកំពុងតែស្វែងរកការងាររបៀបណាដើម្បីអភិវឌ្ឍខ្លួនគេអញ្ចឹងទៅហើយ goal ធំរបស់គេដើម្បីមានសមត្ថភាពក្នុងការគ្រប់គ្រងអីមួយឬក៏ជាមេខាងផ្នែកអីមួយអញ្ចឹងទៅអញ្ចឹងការសរសេររបៀបហ្នឹងគឺសរសេរ profile របស់យើងដើម្បីឲ្យគេអានទៅគេដឹងអំពីខ្លួនយើងនៅក្រោម about me យើងមានបទពិសោធន៍អញ្ចឹងបទពិសោធន៍គេអាចសរសេររបៀបពីបទពិសោធន៍ពីដំបូងរបស់គេដាក់ខាងក្រោមហើយបទពិសោធន៍បច្ចុប្បន្នដាក់នៅខាងលើឥឡូវយើងមើលពីក្រោមទៅវិញអញ្ចឹងគេធ្លាប់ធ្វើជា English teacher បាទអញ្ចឹងមុខតំណែងដែលគេធ្វើហ្នឹងយើងដាក់នៅលើគេហើយប្រើដិតអញ្ចឹងមកហើយបន្ទាប់មកទៀតឈ្មោះសាលាឬក៏ឈ្មោះស្ថាប័នដែលគេធ្វើការហ្នឹងបាទហើយនេះគឺការបច្ឆេទធ្វើការពីពេលណាដល់ឆ្នាំណាបាទបន្ទាប់ទៀតនេះគឺជាការទទួលខុសត្រូវនៅពេលដែលគេបរៀនអង់គ្លេសហ្នឹងគេបរៀនអីខ្លះបាទបន្ទាប់ទៀតបានគេអភិវឌ្ឍខ្លួនគេមកផ្នែក HR admin officer មុខតំណែងមកគេយើងប្រើជាអក្សរដិតហើយនៅលើគេដូច style ក្រោមដែរហើយ ABC Microfinance នេះគឺជាឈ្មោះស្ថាប័នឈ្មោះក្រុមហ៊ុនស្ថាប័នដែលគេធ្វើការហើយគេការបច្ឆេទធ្វើការរបស់គេពីខែណាឆ្នាំណារហូតដល់ខែណាឆ្នាំណាហើយខាងក្រោមនេះគឺជាការទទួលខុសត្រូវរបស់គេដាក់ជា main point មកហើយក្បៀសឧទាហរណ៍គេកាន់ filing គេជួយខាងផ្នែក recruitment ហើយនិង training ហើយគេកាន់ បសសហើយនិង private insurance ផ្សេងៗអញ្ចឹងគេអាចប្រើត្រេអញ្ចឹងមកហើយបន្តទៀតបានគេ move មកជាបទពិសោធន៍ជា HR admin supervisor អញ្ចឹង style ដូចគ្នាទេមុខតំណែងនៅលើហើយឈ្មោះស្ថាប័នការបរិច្ឆេទបាទ to present មានន័យថាគេធ្វើការរហូតដល់បច្ចុប្បន្នហើយនេះគឺជាការងារដែលគេ handle ដែលគេទទួលខុសត្រូវមាន handle recruitment ធ្វើ payroll មានន័យថាធ្វើផ្នែកបើកប្រាក់ខែហ្នឹងបសស insurance ហើយនឹងកាន់ការងាររដ្ឋបាលទូទៅមួយចំនួនទៀតបាទអញ្ចឹងនេះគឺជារបៀបសរសេរបទពិសោធន៍សរុបមកវិញគឺបទពិសោធន៍ដំបូងដាក់ក្រោមគេហើយបទពិសោធន៍បន្ទាប់ហើយបច្ចុប្បន្នអាក្រោយគេដាក់នៅលើគេហើយរបៀបសរសេរគឺមុខតំណែងប្រើអក្សរដិតមកលើគេឈ្មោះស្ថាប័នហើយនឹងការបរិច្ឆេទធ្វើការហើយនឹងការទទួលខុសត្រូវដាក់ជា main point ហើយក្បៀសចឹងមកក្រោមបទពិសោធន៍គឺយើងមាន education ការអប់រំ Bachelor of Human Resource កម្រិតបញ្ញាបត្រជំនាញផ្នែក Human Resource Management បាទបន្តទៀតបានគេដាក់ឈ្មោះសាលារៀននៅសាលាគេ ABC University យើងរៀនបញ្ញាបត្រហ្នឹងពីឆ្នាំណារហូតដល់ឆ្នាំណាអញ្ចឹងយើងដាក់តែខែហើយឆ្នាំបានហើយបើសិនជាយើងរៀនពីសាលាយើងប្រើមក bullet ទៀតមកណាហើយប្រើ style ដូចគ្នាបាទកម្រិតសិក្សាហើយនឹងជំនាញរបស់យើងហើយឈ្មោះស្ថាប័នបាទខាងក្រោមគឺ manager របស់យើងនៅពីក្រោម education គឺយើងមាន training អញ្ចឹង training គឺជាវគ្គ short course ខ្លីៗបាទអាចថា1ខែ2ខែ3ខែ1អាទិត្យអីហ្នឹងយើងអាចដាក់ចូលបានដែរណាបាទអញ្ចឹងយើងប្រើត្រេចេះមកបាទ HR strategic management administration management អញ្ចឹងនេះគឺជាវគ្គសិក្សាដែលយើងទៅរៀនវគ្គអីយើងដាក់វគ្គហ្នឹងមកបន្ទាប់ពី training យើងមាន computer វគ្គសិក្សាខ្លះមាន Word Excel PowerPoint Access មាន Microsoft Excel Advanced Excel លក្ខណៈកម្រិតខ្ពស់ហើយនឹង Adobe Photoshop ហើយ Human Resource Management System អញ្ចឹងនេះគឺជា program គឺជាកម្មវិធីដែលយើងរៀនអញ្ចឹងយើងគ្រាន់តែត្រេមកបាទយើងរៀនចប់យើងរៀនចេះផ្នែកអីខ្លះយើងដាក់ត្រេនៅក្នុង computer ហ្នឹងមក professional skill មានដូចជា communication skill teamwork leadership adaptability problem solving flexibility អញ្ចឹងនៅក្នុង CV នេះគឺគេដល់ level supervisor អញ្ចឹង professional skill របស់គេដាក់រៀងខ្ពស់បន្តិច communication teamwork leadership នេះណាយើងមាន leadership យើងមាន problem solving យើងមាន flexibility adaptability អញ្ចឹងទៅអាចថា critical thinking អញ្ចឹងមកផ្ទុយទៅវិញបើសិនជាយើងជានិស្សិតមិនសូវមានបទពិសោធន៍អីច្រើនទេយើងអាចប្រើ communication teamwork open minded មានន័យថាការបើកចិត្តបាទ flexibility willingness to learn ឲ្យត្រូវជាមួយនឹងខ្លួនយើង
នៅពីក្រោម professional skill យើងមាន language អញ្ចឹងនៅក្នុងភាសានេះគឺទី1ដាក់ភាសាកំណើតរបស់យើងទី2ភាសាអង់គ្លេសហើយបើសិនជាយើងចេះភាសាទី3មួយទៀតអញ្ចឹងយើងដាក់មកភាសាទី3ដូចមានចិនបារាំងកូរ៉េអីហ្នឹងយើងដាក់មកហើយរបៀបសរសេរភាសាបាទខ្មែរ native អញ្ចឹងយើងប្រើផ្កាយមក native អាចផ្កាយ5 លើ 5 បាទដោយសារជាភាសាកំណើតរបស់យើងអញ្ចឹងយើងអាចច្បាស់ហើយបាទឬក៏ធ្វើបានល្អហើយភាសាអង់គ្លេសអញ្ចឹងយើងអាចដាក់តាមភាពជាក់ស្ដែងបើយើងផ្កាយ5 លើ 5 យើងមើលនេះគឺជាការច្នៃប្រឌិតយើងប្រើជាផ្កាយដើម្បីឲ្យមើលទៅវា visual យើងមិនបាច់ដាក់ថា English code Chinese code អីចឹង excellent អីចឹងទេតែគេប្រើជាផ្កាយដើម្បីតំណាងតាក់ទាញភ្នែករបស់យើងបកមកវិញតិច professional skill នេះក៏យ៉ាងដែរគេខ្ជិលសរសេរធ្វើជា bullet នេះគេអាចប្រើជាបាទវងចឹងមកហើយប្រើពណ៌ឲ្យស៊ីនៅក្នុង CV ចឹងទៅបាទនេះគេប្រើជាលក្ខណៈជាផ្កាយ interest ចំណង់ចំណូលចិត្តអញ្ចឹងចំណង់ចំណូលចិត្តយើងប្រើ icon យើងបេះដូងចឹងមកអញ្ចឹងគេចូលចិត្តធ្វើអី traveling meeting people joining professional event reading books and business news ការសរសេរហ្នឹងបើសរសេរជា ing សូម ing ទាំងអស់មកណាបាទត្រេអញ្ចឹងមក reference នេះគឺជាអ្នកធានាគាត់ដាក់ថា available upon request ទៅមានន័យថាយើងនឹងផ្ដល់ឲ្យគេនៅពេលដែលគេត្រូវការព្រោះអីនៅក្នុងការដាក់ពាក្យធ្វើការលុះត្រាយើងសម្ភាសជាប់និយាយប្រាក់ខែគ្នាអីត្រូវហើយគេពិចារណាយើងហើយបានគេសុំឆែក reference មកយើងសិនគេត្រូវសុំការអនុញ្ញាតពីយើងសិនថាគេដល់វគ្គឆែក reference មកយើងហើយអញ្ចឹងបានយើងផ្ដល់ reference ទៅឲ្យគេព្រោះខ្ញុំឃើញអ្នកខ្លះ reference គាត់ដាក់ពី3នាក់តែម្ដងបាទអត់ទាន់បានសម្ភាសអត់ទាន់អីផងគាត់សរសេរក្នុង CV ដាក់អញ្ចឹងក៏ត្រូវតែអត់ខុសទេប៉ុន្តែយើងចាំបាច់ដាក់អញ្ចឹងទៅចាំគេសុំចាំឲ្យអញ្ចឹងល្អជាងបាទយើងអាចបានត្រៀមបានអីត្រឹមត្រូវឧទាហរណ៍ឥឡូវគេចង់ check reference អញ្ចឹងយើងមានពេលដើម្បីផ្ដល់ reference ឲ្យគេហើយក៏យើងអាចទៅជែកជាមួយអ្នកដែលផ្ដល់ reference ឲ្យយើងដែរថាបងប្រហែលជាគេនឹង check reference មកបងឯងអញ្ចឹងបងអាចជួយធ្វើជា reference របស់ខ្ញុំហើយប្រាប់គេតាមអ្វីដែលបងយល់ឃើញពីខ្ញុំអញ្ចឹងទៅអញ្ចឹងណាបាទជាទូទៅអ្នក reference គេអាចនិយាយអីដែលលើកពីយើងតិចហើយដើម្បីជួយឲ្យយើងទទួលបានការងារល្អអូខេអញ្ចឹងចប់ហើយនៅក្នុងការសរសេរ CV គឺខ្ញុំមានប៉ុណ្ណឹងយើងមើលទៅតែមួយទំព័រទេប៉ុន្តែមានព័ត៌មានពេញលេញហើយមានភាពតាក់ទាញបាទយើងកន្លែងមើលឡើងវិញយើងមានរូបថតមានអីធ្វើឲ្យវា professional មកហើយពណ៌អីយើងប្រើតែ2ពណ៌អីបានហើយយើងប្រើ icon ជំនួយមកហើយយើងប្រើ section មួយនេះមានគូបន្ទាត់គូអីចឹងមកហើយចំណុចខ្លះគឺយើងប្រើជាលក្ខណៈជា visual ដើម្បីជួយណាបាទដើម្បីឲ្យមានភាពតាក់ទាញហើយរបៀបសរសេរបទពិសោធន៍ការងារអីគឺយើងមើលតាមគំរូហ្នឹងទៅបាទ education អីផ្សេងអូខេអញ្ចឹងនៅក្នុងការសរសេរ CV ខ្ញុំមានតែប៉ុណ្្នឹងបើសិនជាមានសំណួរឬក៏មតិយោបល់ផ្សេងសូមសរសេរនៅក្នុង comment យើងនឹងឆ្លើយគ្រប់ comment ទាំងអស់ហើយបើសិនជាមិនទាន់បានចុច subscribe ទេសូមជួយចុចម្នាក់មួយហើយដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតពី Job Cambodia អរគុណច្រើនសម្រាប់ការទស្សនាជួបខ្ញុំនៅក្នុងវីដេអូក្រោយៗទៀត